សួស្តីបងដល់គ្នាថ្ងៃនេះពឹងជួបជាមួយខ្ញុំសាទថ្មីនោះទៀតបងថ្ងៃនេះយើងមានជាមួយនឹងឆ្អឹងជំនីចំហុយរបស់យើងហើយជាមួយនឹងឆ្អឹងជំនីយើងយកវាទៅពងនោះយើងឆាគ្រឹកចាប់លើហើយជាមួយនឹងមីឆាមីឆាលើជាមួយនឹងការ៉ុតច្រាប់ខ្ទឹមបារាំងច្រាប់និងសាច់គោច្រាំឆាលើជាមួយនេះហើយជាមួយនឹងអានេះគេហៅផាត់ថៃបងប្អូនផាត់ថៃជាមួយមានជាមួយនឹងអឺកាឆាជីឆាមានជាមួយនឹងស្តេកតោះហើយនឹងបកាយើងហើយបងហើយមានទឹកជ្រលក់របស់យើងមានបន្លែរបស់យើងតោះចាប់ដាក់ពួកទៅនេះបងនេះឆារបស់យើងប៉ាពេញទេទៅស្អីវាហើយអូនhmm.
ឆាំងទៅបងប្អូនតើបងប្អូនទាំងគ្នាខ្ញុំនឹងចែករំលែកមានច្រើនទៅបងប្អូនបងប្អូនវិជ្ជានៃការញ៉ាំរួមខ្ញុំទៅជួយចែកឡាច់ហើយទឹកផ្លិចសែវីដេអូនេះខ្ញុំនេះមួយផងបងប្អូនហើយទឹកផ្លិចជួយចែកសកម្មភាពយើងមួយផងបងប្អូនដើម្បីទូបានវីដេអូថ្មីរបស់ខ្ញុំបន្តទៀតមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ